រាន់តែដល់8មីនាភ្លាមបាទជាឱកាសដែលយើងប្រកាសភ្លើងបាទភ្នុដើម្បីដេញមុខបងប្អូនបាទហើយបាទហេក៏កាយកាត់8ទាញមកបងប្អូនដឹងថាបានមុខប្រហែលទេបាទតែនេះដោយសារតែបាទប្រហៀមស្រាលស្រាលបាទការធម្មជាតិនិយាយពីមកនេះក៏ធម្មជាតិទៀតបងប្អូនអើយបាទដើរចុះដើរឡើងមកយើងស្រោចទឹកបាទបន្លាយប្រឡប់ជុំវិញផ្ទះចឹងមកក៏ឃើញអាជាងស្តាយពី3នាក់នេះកំពុងតែដើរស៊ីចំណីណាបងប្អូនហើយក៏កលេចមកឃើញកូនបើនឹងកូនបងបាទនិយាយពីជុំគ្នាបាទចិត្តគ្នានេះគេជួយគ្នាសម្បើមណាស់បាទគឺជួយបេះកូនជួយ7បាទបេះជួយ7គេថាកូនបងនិងកូនបើចង់ញ៉ាំម្ជូរគ្រឿងបាទស្លឹក7បងប្អូនអីបាទហើយមិនម្ជូរមកតែមិនម្ជូរបន្លែក៏ម្ជូរផលិតមិនក៏បញ្ជូរអីត្រួយ7កូនត្រីធម្មតាហើយបាទគឺនៅនឹងបេះត្រួយ7ហ្នឹងគឺកម្រងបាទទុកហើយបាទគឺបេះច្រើនច្រើនហ្មងគឺយើងស្លម្ជូរគ្រឿងពេលស្រុកយើងបាទព្រោះថាពេលស្រុករបស់យើងនៅហ្នឹងគឺបានមកពីផ្លូវតំណងមកចែកអ្នកភូមិមកចឹងណាហើយនេះគឺជាបាទធ្វើពលយើងបេះបានមកសត្វប្រភេទស្រុកបងប្អូននិយាយពីសត្វណែនហ្មងមកពីផ្លូវនេះបាទហើយបាទគឺ8មីនាគឺយើងជាបរោះបាទនឹកឃើញថាបញ្ចេញស្នាដៃធ្វើមកហូបបាទហូបជុំគ្រួសារម្ដងក៏មិនខុសអីហ្នឹងណាហើយតិចនិចបាទកាប់សាច់កាប់អីបាទប៉ាហេនិយាយពីអែមតំងបាទយើងជួយគេបណ្ដាញមួយជើងណាដើម្បីបានបាទស្លងជូរបពេលស្រុកឲ្យមានរសជាតិឆ្ងាញ់ឆាប់បានហូបព្រោះចិត្តដល់មកបាយឡើយដែរបាទមកផ្លែទៅ8 9បាទនេះសួរពីពឹកមកបុកគឺមកធ្វើនេះហើយបាទពូជូរគ្រឿងវាមានគ្រឿងនេះច្រើនដែរចឹងបងប្អូនមកយើងតែរៀបចំឲ្យសពមកទៅមកដែលយើងទៅរៀបចំបាទធ្វើបាទតែម្ដងតែគឺត្រូវមកជួយគ្រឿងបងប្អូនដូចជាអត់បាទប្រមាទេបងប្អូនធ្លាប់ធ្វើបាទនៅឯមានបកគ្រឿងអុយគល់ក្រែងដែលស្លឹកក្រូចជាពិសេសបាទសាច់ដែលចង់ឆ្ងាញ់បាទសាច់ជន់ជន់បាទអែមជាពិសេសសាច់ប្រភេទស្រុកនេះតំណងតែម្ដងអែមបណ្ដោយបាទយើងមានខ្ទិះដូងមានដោះគោឆៅអីហត់តែអែមបាទសម្រាប់ជូរគ្រឿងណាហើយយើងច្បាច់យកទឹកមួយយកទឹកពីរមិនហ្នឹងគឺយើងតាមនឹងមកបាទនឹងតែអែមហើយបានមកដល់ភ្លាមហើយបងប្អូនអើយបាទកាត់ផលហុយផលបាទគឺថាដូចយើងសម័យពីដើមហុយភ្លុកបាទភ្លុកថាច្បាើដេញមុខឲ្យគោក្បីបងប្អូនបាទហើយដូចគ្នាដែរនេះហុយពេញតាមតែម្ដងបាទចឹងមិនថាបាទមួយឆ្នាំគេហៅថាមួយឆ្នាំមានម្ដងណា ហ្នឹងហើយ ចឹងមានតែបរោះចូលចង្ក្រានបាទធ្វើម្ហូប ធ្វើម្ហូបឲ្យនារីនារីណាមានសាច់ ស្អីគេប្រពេស្រុកមែន សាច់ពេលស្រុក អូពេស្រុកបាទ ហ្នឹងហើយហើយនេះគ្រឿងណាវ៉ាវ ស្លាយគេថ្ងៃហ្នឹង គ្រឿងគឺគ្រឿង ជូរគ្រឿងប្រពេស្រុកបាទ ហ្នឹងហើយ តំណបងប៉ុន្តែខ្សែងតិចចឹងហើយចង់ភៅចូលចង្ក្រានម្ដងម្កាលព្រោះថ្ងៃហ្នឹងសិទ្ធិនារីយើងជាបរោះទៅបាទបញ្ចេញស្នាដៃធ្វើម្ហូបធ្វើមហាឬក៏រៀបចំអីផ្សេងៗបាទគឺបរោះអ្នកចាត់ចាត់ មកគួយលេ បាទអត់គេហ្នឹង ធូប ហើយទៅដាក់ឡើងយ៉ាងហ្មង បាត់បងប្អូនអើយជាតិគោហើយចាំចាក់ ទិញមកឡើងមើលក្រែម ជ្រុបជ្រុំអឺទីដល់ មកឡើងលើក្រែមឡើង អឺ